បាទអនុញ្ញាតគ្រប់ជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទីដែរសូមលើកដោយអត្តបទបពរមានដល់គូឲ្យបាទភ្ញាក់ផ្អើលក៏ដូចជាអបអរសាទរដល់លោកតាលោកយាយបាទយុវស័យសុខឆ្នាំហ្នឹងកូនក្រុមបាទហើយបានរៀបការជាមួយគ្នាបាទលោកតាយុវចិត្ត15ឆ្នាំបាទកូនក្រុមបំសាយសុខឆ្នាំជាងបន្តិចបន្តួចឥឡូវនេះអ្នកទាំងពីរបានស្រឡាញ់គ្នាចូលពិធីមង្គលការបាទ ក៏មានការចាប់អារម្មណ៍នៅលើបណ្ដាញសង្គមផងដែរបាទអញ្ចឹងអរិមិត្តយើងតាមដានដល់គ្នាថាតើរឿងនេះកើតឡើងនៅណាដែរហើយតើលោកទាំងពីរអ្នកហ្នឹងហេតុអីបានជាមកស្រឡាញ់គ្នាបែបនេះបាទនិយាយតាថ្មងថ្មីអាយុ73ឆ្នាំយាយអាយុបាទ40ឆ្នាំតិចតួចសូមជូនពរអ្នកទាំងពីរមានសេចក្តីសុខបាទផ្ដាំទៅអ្នកស៊ីងលកុំតាន់អស់សង្ឃឹមបាទអញ្ចឹងអ្នកស៊ីងលណាព្យាយាមរកផ្ថែមទៀត តាមប្រភពពី Facebook បាទប្រិមត្តជាច្រើនបានទទួលជ្រាបហើយថាក្នុងចាក់ជីវិតបាទមនុស្សគ្រប់រូបដោយមុននឹងឈានដល់ការរៀបអាពាហ៍ពិពាហ៍យុវជនយុវតីខ្មែរតែងតែស្វែងយល់ចិត្តគ្នាទៅវិញទៅមកបាទនឹងមានគូស្នេហ៍មួយចំនួនទៀតហ្នឹងបានតស៊ូឧបសគ្គនិងដោះស្រាយបញ្ហាជាច្រើនរួមគ្នាតម្រាំដល់មានថ្ងៃពិសេស នេះបាទជូនចំពោះបាទជនជាតិខ្មែរជាពិធីរៀបអាពាហ៍ពិពាហ៍គឺជាការប្រព្រឹត្តដ៏សំខាន់បំផុតជាក់ស្ដែងមានការចាប់អារម្មណ៍ពីប្រិមិត្តនិងមហាជនជាច្រើនគណៈដែលកាលពីពេលថ្មីៗកន្លងទៅនេះគឺជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់គូស្វាមីថ្មងថ្មីមួយគូដែលមានវ័យចំណាស់ដែលកូនក្រមុំនឹងឈ្មោះថាងឿបងឹបបាទងឿបងឹបអាយុប្រមាណជាង 40 ឆ្នាំ ចំណែកឯកូនកំឡោះឈ្មោះថាវ៉ែនខុតមានព្រះជន្មដល់ទៅ75ឆ្នាំបាទយ៉ាងណាមិញបាទយោងតាមគណនី Facebook មួយដែលមានឈ្មោះថាសេងសុធិរាដែលបានបង្ហោះពីតន្ត្រភាពក្នុងពិធីមង្គលការរបស់ពួកគាត់ទាំងពីរអមជាមួយនឹងខ្លឹមសារលើកឡើងថា អាយ៉ាសំតើបាទតាយាយថ្មងថ្មីអាយុ75ឆ្នាំនិងយាយជាង40ឆ្នាំតិចតួចសូមជូនពរអ្នកទាំងពីរមានសេចក្តីសុខនិងស្រឡាញ់គ្នាជារៀងរហូតបាទសូមបាត់មាត់បាទជួយជូនពរពួកគាត់ផងបាទនេះគឺតាកតងនឹងលោកតាលោកយាយណាបាទស្រឡាញ់គ្នាថ្មីគួរឯហ្នឹងបាទអញ្ចឹងអ្នកដែលនៅ single កុំតាន់អស់សង្ឃឹមបាទលោកតាអាយុ73ឆ្នាំហើយគាត់នៅរកប្រពន្ធបានបាទ យើងតាប់តា 30 30ហ្នឹងភ័យម៉េះបាទបាទសូមអរគុណបានមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោស